សូមជម្រាបសួរដល់បងប្អូនផងដែរថាពេលនេះគឺកម្មករនៅរោងចក្រ WND បានហាយញ៉ាត់មកដាក់នៅមុខក្រសួងការងារគាត់ក្នុងមានលក្ខខណ្ឌការងារគាត់ទាមទារដល់ក្រសួងពាក់ព័ន្ធជាពិសេសគឺក្រុមហ៊ុនផ្ទាល់ហ្នឹងដើម្បីឲ្យពួកគាត់បានចូលធ្វើការវិញតាមធម្មតាបាទហើយតំណាងរបស់គាត់ជាង30នាក់បានកំពុងនឹងចូលទៅក្រសួងការងារហើយចរចាលក្ខខណ្ឌការងារមួយចំនួនបាទហើយបន្តិចទៀតនេះយើងនឹងសម្ភាសពួកគាត់ផ្ទាល់បាទthank you.
ុំលើកសារតិចបងសុំលើកសារតិចសម្រាប់ការទៀមទាត់របស់បងបាទបាទនេះគឺបងប្អូនកម្មករដែលកំពុងតែរងចាំថាដឹកនាំរបស់គាត់ដែលកំពុងចរចាជាមួយនឹងក្រសួងការងារបាទអស់សំមើសាមួយបាទបាទនេះគឺសាររបស់គាត់បាទហើយស្នើដល់ buyer ដើម្បីឲ្យជួយដោះស្រាយទាក់ទងជាមួយនឹងបញ្ហាបច្ចុប្បន្នរបស់ពួកគាត់ផងដែរបងWND ហ្នឹងដេកឲ្យអ្នក buyer មួយណាបងWND គឺដាក់ទៅដាក់ទៅជាទិញបាទអ្នកជាទិញបាទអ្នកជាទិញមួយណាបងនៅប្រទេសណាជាទិញនៅក្រៅប្រទេសបងថាខ្ញុំស្គាល់មិនច្បាស់លាស់ដែរគាត់ថានេះហើយប្រទេសណានៅអឺរ៉ុបឬក៏នៅអាមេរិកបងខាងក្រៅប្រទេសបាទនៅអឺរ៉ុបហ្នឹងឯងដាក់បញ្ជាទិញអ្នកជាទិញសហភាពអឺរ៉ុបមានផ្លាកហាងមួយណាទេដែលអាចបញ្ជាក់ថាដូចជា Nike Adidas ឬក៏ SS ផ្សេងៗទៀតបាទអាផ្លាកហោ Adidas ផ្សេងៗហ្នឹងគឺបងខ្ញុំមិនទៅស្គាល់ដែរប៉ុន្តែនេះគឺអ្នកជាទិញរបស់ក្រុមហ៊ុនរបស់ UND បាទក្រុមហ៊ុនឆាឆាហាត់បាទអ្នកជាទិញរបស់រោងចក្រ UND អ្នកជាទិញបាទបងសុំលើកតិចអរគុណបងហើយសូមជម្រាបផងដែរថាកម្មរោងចក្រ WND ហ្នឹងគឺអ្នកបញ្ជាទិញគឺឆាហាត់បាទហើយពួកគាត់កំពុងតែទៀមទីដើម្បីឲ្យអ្នកជាទិញក៏ដូចជាអាជ្ញាធរពាក់ព័ន្ធហ្នឹងដើម្បីឲ្យមានដំណោះស្រាយឲ្យពួកគាត់បានចូលធ្វើការងារវិញហើយអានេះបងទៀមទីហ្នឹងគឺដើម្បីឲ្យបានចូលធ្វើការងារវិញមែនបងឲ្យរោងចក្រទទួលយកកម្មករទាំងអស់ឲ្យស្វាគមន៍នឹងការរើសអើងបាទពួកធំមកថាមិនចាស់ហើយទេឲ្យអ្នកធ្វើការនៅរបស់ UND បានចូលទាំងអស់វិញបាទហើយអ្នកដែលមកទៀមទីប្រមាណ100អ្នកដែរបងទៀមទី1200ជាងអ្នក1250 1200អ្នកណាបាទហើយចូលកម្មករទាំងអស់នៅក្នុង WND ប្រមាណ1000អ្នក1800អ្នកជាងហើយប៉ុនបានធ្វើការប្រមាណហើយបងចូលឲ្យជាង742អ្នកបាទហើយលក្ខខណ្ឌការងារមានអីខ្លះដែរជាលក្ខខណ្ឌដែលបងចង់បានហើយចង់ស្នើដល់ក្រុមហ៊ុនដើម្បីឲ្យជួនដល់កម្មករបាទការងារដែលខ្ញុំជំនុំពោមានក្រៅអីទីឲ្យនយោបាយជួយនឹងខាងក្រុមហ៊ុនទទួលយកកម្មករជាង1200អ្នកឲ្យចូលធ្វើការទាំងបណ្ដាវិញមានការរើសអើងម្នាក់ណាមិនថាពួកធំមិនថាមនុស្សចាស់មិនថាប្រុសស្រីទេសូមមកចូលបម្រើការវិញទាំងអស់គ្នាបាទប៉ុណ្ណឹងទេបាទបាទចុះបងមានតែប៉ុណ្ណឹងទេគ្នាទេបាទដូចគ្នាទេបាទបាទអរគុណច្រើនបងI'm sorry.
សុំសុំលើកសារតិចអីអរគុណសុំជម្រាបបងប្អូនផងដែរថាបងប្អូនកម្មករហ្នឹងគាត់មិនត្រឹមតែទាមទារដល់ខាងក្រសួងការងារទេក៏ថែមទាំងទាមទារដល់អ្នកវិជាទិញផងដែរបាទបាទនេះគឺជាសារដែលគាត់ចង់បានបាទសារដែលគាត់ស្នើទៅអ្នកវិជាទិញក៏ដូចជាក្រសួងពាក់ព័ន្ធនេះហើយជាពិសេសគឺនយោជកបាទសូមក្នុងសាររបស់គាត់គឺនយោជកទទួលធ្វើការទទួលឲ្យបាននយោជកហ្នឹងគឺស្នើខាងកម្មករស្នើដល់នយោជកដើម្បីឲ្យពួកគាត់បានចូលធ្វើការវិញទាំងអស់គ្នាបាទនៅដោយសារតាមដឹងព័ត៌មានមកគឺខាង WND ហ្នឹងគឺមានការតវ៉ាជាង1ខែហើយបាទមួយខែជាងហ្មងបង2ខែជាងហើយបាទបាទហើយនេះគឺជាអ្នកប្រជាទិញបងនេះស្លាតអ្នកប្រជាទិញមែនបងបាទបាទសូមបងប្អូនមើលទាំងអស់គ្នាហើយជាពិសេសគឺក្រុមការងារអ្នកខាងសហជីពក៏ដូចជាអ្នកប្រជាទិញបាទសូមមើលទាំងអស់គ្នាគឺនេះគឺស្លាតឈ្មោះអ្នកដែលប្រជាទិញពីរោងចក្រ WND បាទអរគុណបងអោសុំលើកស្លាកសាតិចបាទអរគុណបងនេះគឺជាសាទៀមទីរបស់ពួកគាត់បាទនៅមុខក្រសួងកាងារផ្ទាល់បងនៅរដ្ឋាភិបាលភ្នំពេញហើយសម្រាប់ពលរដ្ឋមានបន្ថែមនិងអាប់ដេតបន្តិចទៀតនេះបន្ទាប់ពីក្រុមប្រធានក្រុមរបស់ពួកគាត់នឹងមកបន្ទាប់ពីការជួបចរចាជាមួយនឹងក្រសួងការងារហើយពួកយើងនឹងធ្វើការ live ផ្ទាល់បន្ថែមទៀតហើយសភាផ្ទាល់ជាមួយនឹងបងប្អូនដែលជាប្រធានថាដឹកនាំរបស់បងប្អូនកម្មករនៅ WND បាទចាំបងជាសាថាពេលដែលចេញមកចង់ជួបគាត់
ស្រ័យគឺហូបគាត់បាទនេះទៅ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 ទ
គឺជាថ្ងៃបំណាច់ឆ្នាំដល់បំណាច់សុខបំណាច់ខែកុម្ភៈនេះបានតាមកកបានសម្រាប់ចិត្តធ្វើដំណើរមកដល់ក្នុងប្រទេសតាមាដើម្បីឲ្យចូលរួមធ្វើការងារតាមវិការជួយបានតាមវិការជួយរបស់ខ្សែជួយក៏
ើមួយទៅកើតដាក់ទៅ